ចាញ់ជម្រាបសួរពុកម៉ែបងប្អូនអស់ពូមេទាំងអស់គ្នាថ្ងៃនេះផងដែរគឺអឺមានពេលក៏មកធ្វើវីដេអូចែករំលែកបងប្អូនទាំងអស់គ្នាសម្រាប់ឆ្នាំ2024ដែលគេហៅថាឆ្នាំរោងដែលចុចចូលមកនៅថ្ងៃអឺ21 22ថ្ងៃសែននំអី គឺបីចូលនៅក្នុងឆ្នាំរងហើយប៉ុន្តែដាច់ লাইட் គឺកបុនអតារាសាសទូទៅនឹងតាមអេបផ្សេងផ្សេងគឺគេចាត់តាំងចាប់ពេលថ្ងៃ4កុម្ភៈទៅចា៎អញ្ចឹងហើយគឺមកចង់ចែករំលែកបងប្អូនទាំងអស់គ្នាហើយក៏ព្រាកឲ្យបងប្អូនទាំងអស់គ្នាមានការប្រុងប្រយ័ត្ន បងប្អូនដែលជឿជាក់នឹងមានការប្រុងប្រយ័ត្នហើយក៏បានត្រៀមខ្លួនទុកជាមុនដែរយើងគួរតែធ្វើយ៉ាងណាដើម្បីដោះស្រាយបញ្ហានៅចំពោះមុខជឿពិសេសបងប្អូនដែលកើតឆ្នាំចខែចថ្ងៃចឬមកក៏ month ចនៅក្នុងតួលេខទាំង8ប្រឡោះហ្នឹងគឺមានការឆុងខ្លាំងតើឆុងខ្លាំងទៅលើអ្វីអានេះមិនដូចជាទឹះទេណាអានេះគឺជាថ្ងៃខែកំណើតរបស់យើងមានន័យថាគឺជាអឺ password របស់យើងតែម្ដងគឺជា password ប្រចាំជីវិតយើងតែម្ដងអញ្ចឹងបើសិនជាមានការឆងប៉ះពាល់ទៅលើ អឺថ្ងៃខែឆ្នាំនិងម៉ោងកើតរបស់យើងវាតែងតែចេះអតិពលមិនល្អគឺ100%យើងមិនអាចថាដូចអឺទឹះយើងអាចថាមានអឺដូចថាអ្វីកែប្រែបើស្្នាយើងមិនតវីដំក៏វាមិនបញ្ហាដែរនៅក្នុងទឹះដែលមានរដាសាសមិនល្អចូលក៏ប៉ុន្តែនេះជាថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនទាំងអស់គ្នាកាលណាបងប្អូនទាំងអស់គ្នាមានចរនៅក្នុងតួឆ្នាំតួខែតួម៉ោងឬក៏តួថ្ងៃហ្នឹងគឺតែងតែជួបអព្ភសគ្គ ដោយជាមិនបានអញ្ចឹងវិធីការក៏វាមានដែរវិធីការគឺមានតិចតួចដែរក៏ប៉ុន្តែយើងក៏មិនអាចដោះស្រាយបញ្ហាបានច្រើនដែរអញ្ចឹងក៏ខ្ញុំមករៀបរាប់ឬមួយក៏ជាក៏ពិភាកទៅតាមការយល់ដឹងរបស់ខ្ញុំនៃកម្រិតក្នុងការរៀនសូត្ររបស់ខ្ញុំចា៎ដែរស្វែងយល់អំពីគ្រូគ្រូដែលខ្ញុំតែងក្រុមឆ្លឡាញ់ឲ្យហាត់រៀនតាមអំពីពួកគាត់ណា ក៏យើងសំអាយយល់រោគចំណេះដឹងមួយដែលសម្រាប់ខ្លួនឯងចាឆ្លៀតពេលទំនេរគឺអមានការសិក្សាស្រៃជ្រាវអត់លេងសើចទេចាអត់មានសើចបានដែរតើណាលេងដូចគេអញ្ចឹងណាដោយសារការផ្ស langchain វិជាហ្នឹងហើយក៏មានពេលខ្លះក៏មើលរិះឫស័យជួនបងប្អូនទាំងអស់គ្នាដែលគាត់មកពឹងពេឲ្យយើងមើលអញ្ចឹងទៅណា ចា៎ហើយក៏អរគុណបងប្អូនដែលតាម follow page follow youtube ហើយតែងតែខមមិនពាក្យល្អៗកោតសរសើរគោរពស្រឡាញ់រាប់អានដោយច ುಂಬ ោះខ្ញុំចា៎អញ្ចឹងគឺយើងចូលទៅដល់មេរៀនជៀងតែម្ដងចា៎សម្រាប់បងប្អូនដែលមានតួចនៅក្នុងតារាងតាម8ប្រឡោះនឹងគឺឆុង100%ចា៎ អញ្ចឹងហើយតើហេតុអីបានជាចចក្នុងរោងនឹងឆុងគ្នាអ៊ីចឹងបងប្អូនយើងមើលៗតើអចចមានអីនៅក្នុងខ្លួនចហើយរោងមានអីនៅក្នុងខ្លួនរោងអញ្ចឹងចគឺមានដីបោកនៅក្នុងខ្លួនចហើយភ្លើងដកហើយនឹងដាច់ដកចានៅក្នុងខ្លួនចក្នុងរៃអរោងគឺមានដីបោកដីអឺទឹកដកហើយនឹងឈើដកចាយើងមើលមើលធាតុទាំង3ហ្នឹងគឺឆុងគ្នាទាំង3ណា អត់ដីនឹងដីនឹងគឺវាឆុងគ្នាដែរបន្ទាប់មកភ្លើងនឹងទឹកនោះក៏វាឆុងគ្នា តែផ្លើងនៅក្រោមចោវាឆុងទឹកជាមួយនឹងរងនៅក្រោមរងមានទឹកនឹងឯងហើយដែកដកនៅក្រោមចោក៏វាឆុងជាមួយនឹងជើដកនៅក្រោមរងកណ្ដាសัตว์ឆុងគ្នាទាំងពីរដូចនេះបងប្អូនយើងក្លេកមើលធៀបដែលនៅក្នុងខ្លួនរបស់សัตว์ហើយបងប្អូនជាច្រើនដែលសួរខ្ញុំថាធៀបហ្នឹងបានមកពីណាគឺវានៅក្នុងខ្លួនសัตว์នីមួយៗចឹងបងប្អូនឃើញសัตว์ឆ្កែ សត្វសត្វឆ្កែគឺនៅក្នុងខ្លួនប ovine មានធាតុអីចាគឺវាមានធាតុដីបូកភ្លើងដកហើយនឹងដីដកមែនសត្វឆ្កែធម្មតាសត្វឆ្កែយើងតាមតែម្ដងហ្នឹងហើយនៅក្នុងខ្លួននេះអញ្ចឹងណានៅក្នុងខ្លួននេះហ្នឹងគឺមានដីបូកទឹកដកហើយនឹងឈើដកចាអញ្ចឹងការឆុងអញ្ចឹងគ្រាន់តែគេនិយាយផ្លូវកាត់ថាចឆុងរងតែតាំងក៉បិតហ្នឹងឆុងអ្វីទៅគឺឆុង អាធាតដែលនៅក្នុងខ្លួនរបស់វានឹងឯងចាអញ្ចឹងកាលណាធាតដូចគ្នាដូចឆ្នាំចាគេហៅថាធាតពិឃាតនិងធាតទៅវិញទៅមកណាសារយើងដឹងហើយថាដីនិងដីវាតែងតែឆងគ្នាចឹងឯងដីនិងដីគឺវាតែងឆងគ្នាអញ្ចឹងយើងដឹងថាដីនៅក្រោមរងគឺជាដីតុនចាគឺជាដីតុនព្រះឯដីនៅក្រោមចរគឺជាដីដែលរឹងរឹងប្រភេទអី ដែលនៅក្រោមចរគឺរងប្រភេទភ្លើងខ្លាំងរីឯដីនៅក្រោមរូងគឺដីតុនលក្ខណៈមានទឹកច្រើនចாគឺដីតុនចឹងភ្លើងដីភ្លើងហើយនិងដីទឹកគឺឆុងប៉ះគ្នាអញ្ចឹងអ្វីៗដែលកាត់ឡើងគឺស្មានមិនដល់ទេដោយសារដីនិងដីវាឆុងគ្នាវាបង្កើតដីហើយបង្កើតដីនឹងគឺអ្វីទៅដីគឺគេហៅថាលំដាប់គ្មានចលនា ចាស់ដីយើងដឹងហើយថាដីអត់មានចលនាដើរតណាទេទោះតែយើងលើកវាទៅណាបានវាទៅចាអញ្ចឹងអវ័យអវ័យស្ថានភាពនៅក្នុងប្រទេសឬមួយក៏នៅជ្រុងបែកខាងដំបွန်ត្បូងជិងលិចជើងជិងកើតនឹងគឺមានការរាំងស្ទះរាំងស្ទះទៅលើអីចារាំងស្ទះទៅលើការផ្គត់ផ្គង់ហរញ្ញវត្ថុចាដឹកនាំអវណ្ណចិញ្ចចូលឬមួយក៏សេដ្ឋកិច្ចទាំងមូលដែលតកតងជាមួយនឹងទឹះនឹងគឺទឹះខាង ចាសគឺទឹះខាងជើងសំតោទឹះខាងចានត្រូវហើយគឺជើងជើងកាត់នឹងតបងជើងលិចដែលសារមានដីខ្នាំងបន្ទាប់មកទឹះខាងអឺជើងជើងលិចហ្នឹងក៏ដូចគ្នាដែរគឺទឹះចរនឹងអាចក៏ជាទឹះដែរតកតងជាមួយនឹងដីភ្លើងចាសហើយបាញ់តរកអឺទឹះមួយទៀតដែលគេហៅថាទឹះរងនឹងនៅទឹះអឺក្បែរនឹងទឹះម្សាញ់ហ្នឹងចាស គឺចាប់ពី112ឡើងទៅដល់135ហ្នឹងឯងចា៎គឺទិសរងហ្នឹងដូចនេះអឺកណ្ណាដីនឹងដីប៉ះគ្នាអញ្ចឹងអ្វីៗវាកកឡើងគឺការរាំងស្ទះចាស់ដោយសារដីគឺយើងអាចកំណត់បានថាវាមានបញ្ហាអីទី1គឺបញ្ហាហរញ្ញវត្ថុអឺបញ្ហាសេដ្ឋកិច្ចទាំងមូលរាំងស្ទះឬមួយក៏បញ្ហាលក្ខណៈ ទូចធំដោះស្រ ாய் មិនចេញមានការរៀងស្ទះគ្រប់កលែងទាំងអស់មានការផ្លាស់ប្ដូរចាអវ័យមួយកាលណារៀងស្ទះយើងត្រូវការរកដំណោះស្រ ாய் ដើម្បីដើម្បីផ្លាស់ប្ដូរកំណត់កម្រិតឬមួយក៏ផ្លាស់ប្ដូរសន្តិវិធីឬមួយក៏ផ្លាស់ប្ដូរវិធីក្នុងការដាចាដូច្នេះហើយរងនឹងចតគឺជាការឆុងផ្លាស់ប្ដូរមួយដល់ធំប៉ុន្តែសង្ឃឹមថាផ្លាស់ប្ដូរមួយទៅល្អដោយសារប្រទេសរបស់យើងគឺថត់នៅក្នុងសូន អឺខាងត្បូងនៃប្រចាំប្រទេសដែរហើយក៏ជាប្រទេសមួយដែលរងរឿងនៅក្នុងយុគ9នេះផងដែរចាអញ្ចឹងបន្តមកទៀតយើងកលែកមើលខាងក្រោមចោហើយនិងក្រោមរងគឺយើងវិភាគថាភ្លើងដកហើយនិងទឹកដកចាភ្លើងដកនៅក្រោមចោហើយទឹកដកនៅក្រោមរងទឹកដកនៅក្រោមរងនោះគឺខ្លាំងណាស់ណាបងប្អូនដូចនេះតាំងតកែនិយាយថាចារងគឺជាដីខ្លាំងទឹក ចា៎ហើយចរគឺជាដីក្លាំងភ្លើងអញ្ចឹងហើយអាភ្លើងដកហ្នឹងវាទៅប៉ះជាមួយនឹងអាទឹកដកចា៎អាទឹកដកឆ្នាំក្រោយហ្នឹងវាមកប៉ះអ្នកដែលមានភ្លើងដកនៅក្នុងអឺទូរិស័យគឺចរនឹងឯងគឺមានការប៉ះពណ៌ច្រើនតាប៉ះពណ៌ទៅលើអីគេគឺអាស្រ័យទៅលើបងប្អូនមានចរនៅក្នុងកន្លោនណាមួយដែលប្របីប្រឡោះហ្នឹងមានថ្ងៃខែនឹងម៉ោងចា៎ឆ្នាំកើតនឹងឯង ចាគឺយើងដឹងហើយថាច or มันឆ្នះរងទេចាច or มันឆ្នះរងទេដោយសារអីយើងក៏តែមើលធៀតអត់ទឹកនឹងគឺខ្លាំងណាណាចាធៀតទឹកនឹងគឺខ្លាំងមែនតើនៅក្រោមរងនឹងអញ្ចឹងទៅពន្លត់ច or នឹងឯងដោយសារអីច or គឺខ្លាំងភ្លើងចាតែរងខ្លាំងទឹកអញ្ចឹងភ្លើងมันអាចឆ្នះទឹកទេចាភ្លើងมันអាចสมទៅភ្លើងมันអាចចាញ់ទឹកទេចាភ្លើងតែងតែចាញ់ទឹកហើយ ចាសបន្តមកទៀតគឺយើងវិភាគថានៅក្រោមនៅក្រោមចរហ្នឹងគឺមានដែកតែដែកហ្នឹងក៏មិនអាចធ្វើអីបានដែរព្រោះដែកហ្នឹងវានៅក្រោមចរវាអាចថាដែកទុនដែរ ចាស់ហើយឈើនៅក្រោមរោងហ្នឹងក៏ឈើខ្លាំងដែរដោយសារនៅក្នុងរោងហ្នឹងគឺមានទឹកដកអញ្ចឹងទៅទឹកដកហ្នឹងវាទៅជួយឈើឡើងពេញបរិបូរអញ្ចឹងឈើក៏វាមិនសូវមានបញ្ហាជាមួយនឹងដាយដកនៅក្រោមចរនឹងដែរតែបើយើងពិភាកទៅមកគឺរោងគឺឆ្នះចរអញ្ចឹងរោងអាចអាចចាញ់ចរទេដោយសារអីរោងគឺជាខ្លាំងទឹកចរគឺជាខ្លាំងភ្លើងធម្មតាភ្លើងមិនឆ្នះទឹកទេចាដូច្នេះហើយអញ្ចឹងបងប្អូនដែលមាន ឆ្នាំដែលតកតងជាមួយនឹងឆ្នាំចខែចថ្ងៃចនិង month ចយើងគួរណាស់តែមានការស្វែងយល់អំពីប៉ាជឹឬមកក្បួនហុងស៊ុយហើយអាចតែយើងរកវិធីដើម្បីដោះស្រាយដីសារប៉ាជឹនិងហុងស៊ុយហេតុអីបាននឹកខ្ញុំដាក់ថាប៉ាជឹហុងស៊ុយនឹងសុខភាពដីសារអីបើសិនជាយើងចេះប៉ាជឹយើងចេះក្បួនហុងស៊ុយយើងចេះក្បួនតារាសាស្ត្រគឺយើងអាចជួយសគ្រោះខ្លួនឯងបានដីសារ ពេលដែលយើងរៀនប៉ាជួយក្នុងសួយបានក្រាន់បានអញ្ចឹងយើងអាចព្យាបាលជំងឺដល់ខ្លួនឯងបានមិនថាបងប្អូនមានជំងឺអីទេឲ្យតែបងប្អូនច្បាស់លាស់ថាបងប្អូនមានជំងឺអីដោយពិតប្រកបអញ្ចឹង យើងនឹងអាចព្យាបាលជំងឺនោះបានព្រមទាំងបងរួមជាមួយនឹងថ្នាំប៉ែតផងប្រសពជាមួយគ្នាចាំបងប្អូនអាចដោះស្រាយបញ្ហាជំងឺទាំងຫຼາຍបានហើយមិនមែនថាបងប្អូនថាគ្រាន់តែយើងប្រើក្បួនហុងសុយហើយយើងជាមែនបងប្អូនទៅអង្គុយសើចលឺໄວ້តែខ្ញុំនិយាយគឺមិនមែនទេ ហនសួយគេឲ្យយើងដឹងថាជំងឺនឹងជំងឺអីបន្ទាប់មកយើងទៅរកពេទ្យដើម្បីរកដំណោះស្រាយមកព្យាបាលចាហ្នឹងគឺក្បួនផ្គួបគ្នាដើម្បីដោះស្រាយបញ្ហាជំងឺទាំងអស់ហ្នឹងប៉ុន្តែបងប្អូនខ្លះគាត់ឲ្យខ្ញុំជួយមើលជួយដោះស្រាយជ្រៀវជំងឺគឺគាត់អាចបានប្រាប់ថាជំងឺអីអបិដ្ឋប្រកបទេគាត់ថាឈ្មោះអដឹងមុខអញ្ចឹងឈ្មោះអដឹងមុខវាព្រៀបដោយយើងរាវមើលក្នុងបាសសមូដដែរយើងឲ្យដឹងថាដោះស្រាយគាត់យ៉ាងណាទេអញ្ចឹងបើគាត់ប្រាប់ថាឈ្មោះជើងឈ្មោះក្បាល ឈឺដៃឈឺពោះឈឺក្បែរឈឺភ្នែកឈឺថ្លើមឈឺបែកដងឈឺសួតចាឈឺឆ្អឹងឈឺអឺអីគេចំមោះឈឺដាតគឺយើងដឹងថានៅផ្ទះរបស់គាត់គឺមានបញ្ហាអីហើយតើបើសិនជាផ្ទះក៏អត់មានបញ្ហាអីគឺតរាងប៉ាជូររបស់គាត់គឺដើរដល់វ័យចរតែគេហៅថាអឺទាញអឺយកជំងឺមកដាក់ខ្លួនអញ្ចឹងទៅ ចាសអញ្ចឹងខ្ញុំរៀបរាប់នេះក៏ច្រើនណាស់ណាដែរហើយគឺ11នាទីហើយអញ្ចឹងយើងចូលទៅបកស្រាយតែម្ដងថាបងប្អូននៅដែលមានតួឆ្នាំឆ្នាំចហ្នឹងណាហើយមានដីបោកនៅខាងលើតើបងប្អូនមានបញ្ហាអីអញ្ចឹងយើងបកស្រាយមុនគេគឺដីបោកចោះនៅក្នុងនៅក្នុងឆ្នាំខាងលើណាចាសអញ្ចឹងបងប្អូនដែលមានដីបោកនៅក្នុងឆ្នាំខាងលើអញ្ចឹងបងប្អូនអាចប្រយ័ត្នប្រចែងចម្ពោះអឺ អឺមនុស្សប្រុសដែលនៅក្នុងផ្ទះរបស់យើងអាចតែគាត់មានសុខភាពចុះខ្សោយគាត់អាចឈឺស្កាត់ជំងឺផ្សេងផ្សេងឬមួយក៏យើងធ្វើការនៅក្រុមហ៊ុនណាមួយយើងអាចថាក្រុមហ៊ុនយើងមានបញ្ហាចា៎ម៉េចមិនបងប្អូនទាំងអស់ក្រុមហ៊ុនស្ទើរតមានបញ្ហាណាអាចស្រ័យលឺបងប្អូនដែលគាត់មានគាត់មានគាត់មាន អឺដីបោកនៅលើឆ្នាំនឹងអញ្ចឹងកន្លែងការងាររបស់គាត់អាចຈະមានបញ្ហាចាអញ្ចឹងកន្លែងការងារគាត់មានបញ្ហាតកែគាត់មានបញ្ហាហើយអឺសាច់ញាតិខាងចាស់ទុំរបស់គាត់ប្រពន្ធនឹងអាចមានបញ្ហាទៀតចាបញ្ហាគឺសុខភាពអញ្ចឹងពេលដែលយើងដឹងអញ្ចឹងតើយើងធ្វើយ៉ាងម៉េចគឺយើងអាចទៅឋានទៅសុខទុក្ខគាត់ច្រើនឬមកក៏យើងទិញថ្នាំសង្កូវឲ្យគាត់អឺប្រសាឲ្យបានល្អអញ្ចឹងណាចំពោះអឺ ដាក់ញ៉ាំចាស់ຕົ້ມយើងខាងផុសផុសចា៎ហើយបន្តមកទៀតគឺបងប្អូនតែមានដេបុកនៅលើខែអញ្ចឹងបងប្អូនអាចប្រយ័ត្នប្រយែងសុខភាពរបស់ឪពុករបស់យើងចា៎សុខភាពរបស់ឪពុករបស់យើងហើយក៏ហើយក៏អឺបងប្អូនប្រុសប្រុសរបស់យើងហ្នឹងណាចា៎បងប្អូនប្រុសប្រុសរបស់យើងហ្នឹងបន្តមកទៀតគឺសុខភាពរបស់យើងខ្លួនឯងផ្ទាល់ចា៎សុខភាព ខ្លួនឯងផ្ទាល់នៅម្ដុំប៉រវេនក្នុងត្រូននឹងឯងចាក៏បន្តមកទៀតនឹងគឺប្រយ័តបាត់បងកាងាចាយើងអាចទៅបាត់បងកាងាដោយសារដីបោកនឹងវាឆុងជាមួយនឹងឈើបោកដោយសារឆ្នាំក្រោយនឹងគឺរោងនឹងគឺឈើបោកមកជាមួយនឹងរោងនឹងតែម្ដងចាឈើបោកមកពីលើរោងចាអញ្ចឹងរោងយើងធម្មតាគឺមានតែដីបោកអឺទឹកដក នឹងឈើដកទេតែដោយឡែកនៅក្នុងឆ្នាំនេះគឺមានឈើបោកមកវិលលើរោងនឹងមួយទៀតចង់ឲ្យបានខ្ញុំព ի ភាកថាឈើបោកនឹងតើវាប៉ះដីបោកនៅខាងលើរោងនឹងតើវាមានបញ្ហាអីអញ្ចឹងអធិរខាងលើគឺប៉ះគ្នានឹងឈើបោកជាមួយនឹងដីបោកចាអញ្ចឹងបងប្អូនដែលមានដីបោកនៅកន្លែងខែខាងលើនឹងគឺប្រយ័ត្នប៉ះពណ៌ដល់អពុកឬមិនក៏បងប្អូនប្រុសប្រុសនៅក្នុង តែរបស់យើងបញ្ហាសុខភាពរបស់គាត់យើងអាចថាមានថ្នាំសង្កូវយើងអឺជួយបន្ថមគ្រប់គ្រងគាត់ទៅហើយក៏រកថ្នាំអីល្អល្អឲ្យគាត់ពិសារហើយក៏បរិយ័តបរិយាយកន្លែងការងាររបស់យើងចាយើងបរិយ័តយ៉ាងម៉េចគឺអាចទៅតមាត់តមកតមពាកតមសំដីយើងធ្វើមិនហីលៃលោកមួយឆ្នាំហ្នឹងកុំឲ្យបាត់បង់ការងារព្រោះបើបាត់បង់ការងារយើងប្រហាក់នឹងការខ្វះរកការងារដើម្បី ដើម្បីរកលុយចិញ្ចឹមជីវិតចាអ៊ីចឹងបើសិនជាបងប្អូនមានដីបោកនៅក្នុងថ្ងៃខាងលើដែលគេហៅថាតួខ្លួនเด Master ហ្នឹងគឺបងប្អូនប្រយ័ត្នប៉ះពោះសុខភាពដែរចាប្រយ័ត្នប៉ះពោះសុខភាពផ្នែកកពះពោះវិលឬមួយក៏ផ្ទៃមកខាងយើងមានបញ្ហាចាអ៊ីចឹងយើងអាចថាយើងដឹងមុនអ៊ីចឹងយើងរកអីកាពីទៅចារកអីកាពីយើងព្យាយាម អរកថ្នាំសង្កូវឬមួយក៏យើងជាជាមមើលថែសុខភាពខ្លួនឯងឲ្យបានល្អចាស់ឲ្យកុំឧសាតទសម្ដីជាមួយអ្នកណាឲ្យញ៉ាំចំណីអាហារក៏យើងបរចាត់បរចែងផងដែរចម្ពោះអឺបងប្អូនដែលគាត់មានដីបោខនៅក្នុងទូថ្ងៃខាងលើដែលគេហៅថាទូខ្លួន ចឹងចឹងដោយសារធឿបោកមកគឺវាឆុងជាមួយនឹងដីបោកនឹងហើយចឹងឆុងហ្នឹងគឺមានន័យថាយើងខ្សោយសុខភាពហ្នឹងដោយសារឈើវាមកស៊ីដីចិលាបើអញ្ចឹងយើងខ្សោយចា៎វាដីបោកនឹងឈើបោកនឹងវាឆុងគ្នាស្រាប់ទៅហើយបន្តមកទៀតគឺអ ដីបោកនៅលើម៉ោងអញ្ចឹងបងប្អូនប្រជាពាយ័ងសុខភាពបើសិនយើងមានកូនប្រជាពាយ័ងកូនយើងឬមួយក៏សាច់ញាតិយើងដែរផុសផុសដែរក្មេងៗជិងយើងអញ្ចឹងយើងប្រជាពាយ័ងសុខភាពរបស់គាត់ឬមួយក៏ប្រយ័ត្នដៃជើងរបស់គាត់មានបញ្ហាឬមួយក៏គាត់មានជំងឺអីដែលថាអាចថាដោះស្រាយមិនចេញឬមួយក៏រកការធ្វើដំណើរការដេកដាស់ឆ្អឹងគួយរបស់គាត់ហ្នឹងមានបញ្ហាអញ្ចឹងបងប្អូនអាចជិះដឹងហើយថា កាណាយើងមានបញ្ហានៅក្នុងឆ្នាំក្រោយហ្នឹងគឺយើងដោយសារយើងមានដេបោកនៅក្នុងតួឆ្នាំតួខែតួថ្ងៃនិងតួ month ជាពិសេសគឺតួខែហើយនិងតួថ្ងៃចាស់ថ្ងៃគឺតាកតូនក្នុងខ្លួនយើងតែម្ដងដោយសារយើងមានដេបោកជាតួខ្លួនអញ្ចឹងវាឆុងគឺឆុងខ្លួនយើងឯងចាឆុងខ្លួនយើងនឹងឯង គឺឆុងផ្នែកសុខភាពនឹងឯងមុខមាត់កសិទយុគគេឈ្មោះអញ្ចឹងទៅចាឲ្យនៅក្នុងខែវិញយើងអាចឆុងដូចខ្ញុំនិយាយអញ្ចឹងឆុងជំនួយនឹងបកម្ដាយរបស់យើងអាចតែគាត់មានបញ្ហាបងប្អូនប្រពន្ធរបស់យើងគាត់មានបញ្ហាហើយយើងក៏មានបញ្ហាសុខភាពផ្ទាល់ខ្លួនឯងផងដែរហើយជាពិសេសការងាររបស់យើង ជាអាចនឹងបាត់បង់ឬមួយក៏យ៉ាងណាអញ្ចឹងអ្វីដែលខ្ញុំបានប្រាប់នេះគឺគ្រាន់តែបានចែករំលែកបងប្អូនប៉ុណ្ណឹងហើយវិធីការខ្ញុំនឹងប្រាប់នៅចុងមោងអញ្ចឹងដោយសាររឿងវាត្រូវជាមួយនឹងមន់អញ្ចឹងយើងអាចថាក្នុងគ្រួសាររបស់យើងមានមន់ឬមួយក៏ទូតារាងរបស់យើង8ប្រឡោះហ្នឹងអាច ចាយើងមានមន់នៅកន្លែងណាមួយអញ្ចឹងទៅក៏អាចថាជួយយើងនឹងមិនឲ្យឆុងជាមួយនឹងរងផងដែរបងប្អូនដែលមានចរឧទាហរណ៍តាបងប្អូនមានខែចរប៉ុន្តែបងប្អូនអាចកើតថ្ងៃរកាឬមួយក៏ឆ្នាំរកាមករកាអញ្ចឹងក៏ជួយបងប្អូនមិនឲ្យឆុងដែរបងប្អូនឲ្យតែមានមន់នៅក្នុងទូតារាងទាំង8ប្រឡោះឬមួយក៏នៅក្នុងវ័យចរអញ្ចឹងក៏អាចកាត់ប្រថយបងប្អូនមិនឲ្យឆុងដែរសូមឲ្យបងប្អូនគិតថាចាបងគាត់និយាយថា អត់មានមន់នៅក្នុងទូរិស័យ8បន្លោះហ្នឹងគឺឆောင်းហើយចុះខ្ញុំខ្ញុំអត់មានឆောင်းផងប៉ុន្តែគិតមើលទៅគឺយើងមានទូ10ឆ្នាំមន់អញ្ចឹងក៏អាចថាជួយរំលែកបញ្ហារបស់យើងផងដែរចាតែអ្វីដែលសំខាន់នោះខ្ញុំបដៅទៅលើខែនឹងថ្ងៃប៉ះពាល់សុខភាពគឺប៉ះពាល់ខ្លាំងហើយបើប៉ះពាល់ការងារគឺយើងអាចបាត់បង់ការងារលុយកាក់ធបសម្បត្តិមុខមាត់កេរ្តិយ៍ផងដែរចាអញ្ចឹងយើងចូលទៅដល់អ្នកដកកើតឆ្នាំចអញ្ចឹងអ្នកដកកើតឆ្នាំច អឺឆ្នាំក្រោយនឹងរងអញ្ចឹងយើងអាចប៉ះពាល់ទៅដល់ផ្នែកសាច់ញាតចាស់ទុំរបស់យើងស្រីស្រីហើយនឹងអតិតជនរបស់យើងចាស់ដូចថាឥឡូវយើងចាស់ឥឡូវយើងកើតឆ្នាំចាស់អញ្ចឹងការលូតដੋរបស់យើងក៏មានបញ្ហាដែរ នៅក្នុងឆ្នាំក្រោយអត់ស្ូវមានអតិថិជនឬមួយក៏រកអតិថិជនអត់បានឬមួយក៏លក់ដូរមិនស្ូវដាច់ហើយបញ្ហាសុខភាពនឹងគឺតតងទៅលើក្បាលជាប្រចាំចាគឺក្បាលរបស់យើងធម្មតាក្បាលរបស់យើងមានអីនៅក្នុងក្បាលខ្លះចាអញ្ចឹងយើងដឹងហើយតើមានអីនៅក្នុងក្បាលយើងអាចដឹងខ្លួនឯងបានអញ្ចឹងយើងប្រចាំបាយសុខភាពប្រព័ន្ធខួរក្បាលរបស់យើងចា អីកេចំរោះនៅក្នុងកំពង់កោយើងនឹងកម្លាតរបស់យើងកជាឬមួយកោផ្នែកឬមួយកោមាត់របស់យើងថ្មរបស់យើងនឹងឯងដោយសារនៅក្នុងក្បាលគឺមានអីបងប្អូនអាយប្រយ័ត្នហ្នឹងហើយរอអ្វីជាឆ្នាំឬមួយកោបងប្អូនដែលមានឆ្នាំប្រការឬមួយកោ កូនមួយឆ្នាំរកាអាចយកគេមកនៅផ្ទះយើងមួយឆ្នាំក៏បានដែរចាជួយយើងឲ្យដោះស្រាយបញ្ហាពីការឆុងរងជាមួយនឹងចរនឹងឯងតែបងប្អូនប្រជាជនហ្នឹងគឺមាន3ទីមួយប្រជាជនសេចក្ដីចាស់ទុំស្អាយស្អាយដែលគាត់មានវ័យចំណាស់ទី2យើងប្រជាប្រជ័យក្នុងការលក់ដូរអាចថាលក់ដូរមិនសូវដាច់ឯយ៉ាងចឹងគឺយើងរៀបចំហុងស៊ុយបន្ថែមទៅហើយបន្ទាប់មកគឺយើងបញ្ហាសុខភាពខួរក្បាលផ្នែកក្បាលរបស់យើងតែម្ដងចា បាទមកទៀតបងប្អូនដែលមានចរនៅក្នុងខែអញ្ចឹងបងប្អូនបើមានចរនៅក្នុងខែហើយមានដីបោកនៅខាងលើអញ្ចឹងទៀត100%គឺបងប្អូនអាចឆ្លាស់បដូការងារ100%នៅក្នុងឆ្នាំក្រោយហើយបងប្អូនក៏អាចមានបញ្ហាជាមួយនឹងឪពុកម្ដាយបងប្អូនប្រសើរឬមួយក៏ប្រព័ន្ធដើមទ្រូងរបស់យើងមិននិយាយជំនឿណាក្នុងទ្រូងរបស់យើងនឹងមានអីគេខ្លះអញ្ចឹងបងប្អូនដឹងហើយថានៅក្នុងខ្លួនក្នុងទ្រូងរបស់យើងនឹងមានអីគេខ្លះអញ្ចឹងបងប្អូនព្យាយាមថែសុខភាពថែសុខភាពខ្លួនឯងថែសុខ បៀបពងម្ដាយបងប្អូនហើយនឹងប្រជាប្រជានកន្លែងកាងងារយើងអាចនឹងបាត់បងកាងងារហើយបើសិនជាបងប្អូនឆុងសយឆុងសយនឹងមានន័យថាឆ្នាំក្រោយនឹងធៀបឈើមកហើយនឹងរោងនឹងមកអញ្ចឹងដូចខ្ញុំរៀបរាប់ខាងដើមក្នុងរោងមានអីមានឈើដកមានទឹកដកមានដីបោកហើយឆ្នាំក្រោយនឹងឈើបោកមកពីលើទៀតអញ្ចឹងបងប្អូនឆុងហេងគឺបងប្អូនត្រូវជាមួយនឹងធៀបទាំងណឹងគឺមានឈើបោកចាមានធៀបឈើធៀបទឹកនិងធៀបដីបើសិនជាបងប្អូនត្រូវការធៀប ដៃធៀបឈើនិងធៀបតឹកអញ្ចឹងបងប្អូនចុងហេងចុងហេងមានន័យថាយើងបាត់បង់ការងារនឹងយើងអាចថាវិច្ឆិកបោវិច្ឆិកសពីយវិច្ឆិកតាបទៅរកកលែងថ្មី ចាងកន្លែងថ្មីហ្នឹងក៏វាបានល្អជាងកន្លែងចាស់តែបើចង់សយគឺយើងឆុងបាត់បងកាងាឲ្យយើងរកកាងាអត់បានទេក្នុងរយៈពេល1ឆ្នាំហ្នឹងគឺមានន័យថាវាសយគឺយើងអត់ត្រូវជាមួយនឹងដីអត់ត្រូវជាមួយនឹងទឹកអត់ត្រូវជាមួយនឹងឆើទេតែបើសិនជាបងប្អូនត្រូវជាមួយដីអត់ត្រូវជាមួយទឹកនឹងឆើឬមួយក៏ត្រូវជាមួយឆើអត់ត្រូវជាមួយទឹកនឹងដីឬមួយក៏ត្រូវជាមួយទឹកអត់ត្រូវជាមួយដីនឹងឆើយើងអាចឆុង50%មានន័យថាកាងាយើងអាចថាបាត់បងកាងាតែយើងរកកាងាបានតែកាងាហ្នឹងវា ល្អដូចកលែងចាស់អញ្ចឹងខ្ញុំរៀបរាប់ឲ្យកកកុះកកាយវិនិច្ឆ័យឲ្យបងប្អូនល្អអត់ល្អអន់ប្របណ្ណេះឲ្យសង្ឃឹមថាបងប្អូននឹងបានយល់ចា៎ហើយនិយាយសារដើមទី1បាទតកតមួយការងារយើងអាចនឹងបាត់បង់ការងារបើសិនជាបងប្អូនឈំសយចា៎គឺបាត់បង់ការងារឲ្យយូរអាចមានការងារធ្វើរយៈពេល1ឆ្នាំតើបើបងប្អូនត្រូវ អឺជាមួយនឹងធាតខ្លះនៅក្នុងរោងហ្នឹងមានទឹកមានឈើមានដីហ្នឹងបងប្អូនអាចចំ50%អញ្ចឹងទៅហើយបងប្អូនដែលត្រូវជាមួយនឹងទឹកឈើដីបងប្អូនអាចហេង100%គេហៅថាចំហេងយើងបាត់កាងារដែលដែលចោលមកសៀតអញ្ចឹងទៅយើងបានកាងារដែលល្អមានន័យថាកាងារហ្នឹងបានតម្លៃខែ500ឯងអញ្ចឹងយើងរកកាងារថ្មីមានន័យថាកន្លែងហ្នឹងយើង ឈ op អីរឺមួយក៏គេផ្អាក់ក្រុមហ៊ុននឹងបတ်រឺមួយក៏គេដេញយើងចាញ់អញ្ចឹងយើងទៅរកកាញថ្មីយើងបានភ័ក្រខែ1000ចាគឺវាល្អជាងកន្លែងចាស់មួយទ្វេនឹង2គេហៅថាឆុងហេងចា ហើយចុងហេងហ្នឹងបងប្អូនតែមានចរនៅក្នុងខែហ្នឹងទៀតអញ្ចឹងណាចាំបើបងប្អូនមានត டை បោកនៅក្នុងខែក៏មិនសូវជាហេងប៉ុន្មានដែរអាហ្នឹងគេហៅហេងកลับចាក់ហេងដូចលក្ខណៈអ្នកគូប៉ាជិះក៏ធ្លាប់និយាយថាហេងតាន់ហនហ្នឹងហេងដូចអង្ទៀបាញ់អញ្ចឹងមកផ្លែតភ្លាមអញ្ចឹងប្រែព្រោះសពបែបយ៉ា ចាអាហ្នឹងគឺនៅក្នុងខែចំពោះការងារបាលចំពោះសុខភាពវិញយើងអាចថាយើងព្យាបាលជាចឹងទៅបើយើងឆុងសយយើងព្យាបាលមិនជាទេរាំរៃអាចថាយើងបាត់បង់ជីវិតអីចឹងទៅតែបើយើងឆុងហើយយើងអាចថាអូយើងមិនអាចដឹងថាមានគ្រូពេទ្យហ្នឹងបកកាយអីលេងស្បដខែហ្នឹងឆ្នាំហ្នឹងយើងអាចថារកគ្រូពេទ្យបានអីចឹងណាព្យាបាលយើងបានល្អចាបន្តមកទៀត កពុម្ពម្ដាយរបស់យើងអញ្ចឹងព្យាយាមតំណងជាមួយពួកគាត់បងប្អូនប្រុសស្រីបានល្អដោយសារយើងឆុងហើយជាមួយកន្លែងកាងងារយើងផងដែរមិនមែនថាអូខ្ញុំដឹងថាថាខ្ញុំឆុងហើយធ្វើមិនធត់ទៅគេនិយាយអីក៏ខ្ញុំអត់ស្ដាប់មែនទេពេលខ្លះយើងអ អាចឡើងតំណែងនៅកន្លែងចាស់ហ្នឹងមានន័យថាឆុងឆុងហេងហ្នឹងយើងបាត់បងតំណែងមួយយើងឡើងតំណែងមួយទៀតអញ្ចឹងណាមិនមែនថាឲ្យបងប្អូនឆុងហេងអញ្ចឹងធ្វើមិនខ្ចីបានគេដេញចេញអាចបានកន្លែងថ្មីចុះបើសមត្ថភាពយើងអត់បានល្អវាសាយអញ្ចឹងយើងបានធ្វើការកន្លែងដែលអន់ជាងមុនហ្នឹងទៀតយើងថាគ្រូໃຫយខុសទៀតអញ្ចឹងណាចា៎ បន្តក់មកទៀតបងប្អូនដែលមានចរនៅក្នុងថ្ងៃអញ្ចឹងយើងអាចឆុងប៉ះពោះជាមួយនឹងខ្លួនរបស់យើងយើងអាចសុខភាពយើងចោះខ្សោយរហូតដល់អាចថាយើងមិនអាចព្យាបាលខ្លួនឯងបានឬមួយក៏យើងឆុងជាមួយនឹងគូសកដូចថាថ្ងៃខាងក្រោយយើងណំងឲ្យគូសកអញ្ចឹងយើងអាចឆុងជាមួយនឹងប្តីអញ្ចឹងយើងអាចថាតំមាត់តំកជាមួយប្តីយើងមួយឆ្នាំបានចាយើងអាចតំកតំមាត់តំសំដីជាមួយប្តីយើងរយៈពេលមួយឆ្នាំទៅ ចាបើសិនដល់យើងមានដីបោកនៅខាងលើហើយចរនៅខាងក្រោមអញ្ចឹងទៀតយើងអឺព្យាយាមតាមពាក្យតាមសម្ដីហើយមើលថែទាំសុខភាពខ្លួនឯងហើយអឺយើងអាចថាសម្របតាមប្តីអីខ្លះៗចាកុំឲ្យគាត់ដល់ថាអឺមានបញ្ហាច្រើអញ្ចឹងណាហើយគេនិយាយថាម៉េចក៏យើងកុំមកកុំកទៅរយៈពេល1ឆ្នាំ ចាអញ្ចឹងបើសិនជាបងប្អូនមានរកានៅក្នុងម៉ោងក៏ມັນជាបញ្ហាដែរបើបងប្អូនមានរកានៅក្នុងម៉ោងក្នុងខែឬមួយក៏ក្នុងថ្ងៃអញ្ចឹងណាបងប្អូនឆុងតឆ្នាំឬមួយក៏បើបងប្អូនមានថ្ងៃចោបងប្អូនអាចកើតខែរកាអញ្ចឹងក៏វាមិនឆុង100%ដែរចាពាកដែលថាឆុង100%គឺបងប្អូនមិនមានរកានៅក្នុងតួទាំង8ប្រឡោះនោះសោះឬមួយក៏10ឆ្នាំម្ដងសោះចាអញ្ចឹងគឺឆុងខ្លាំងហើយអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងសុខភាព ចាសផ្នែកពវៀនបងប្អូនតែឆុងនៅថ្ងៃណាណាផ្នែកពវៀនតៅពវៀនធំកប៉ះពវៀនអឺយើងនឹងឬមួយក៏លុយកាក់ធប់សបត្តិឬមួយក៏កាប្រដាក់តុនយើងណាណា ការបដៈតុនយើងនឹងប្រៀបធៀបទៅនឹងខែនឹងផងដែរគឺមានន័យថាពីរនឹងគឺពិសេសជាងគេអញ្ចឹងបងប្អូនតែមានចរនៅក្នុងខែហាមបដៈតុនកាងាយរកស៊ីផ្សេងផ្សេងចាស់យើងមានតួខ្លួនចរហើយនៅខាងលើដីបោកនឹងក៏ហាមបដៈតុនកាងាយផ្សេងផ្សេងកាងាយយើងចាស់ប្រពន្ធណាការកស៊ីយើងឆ្នាំចាស់ប្រពន្ធណាគឺបងប្អូនធ្វើប្រពន្ធហ្នឹងទៅកុំអោយបងប្អូនហក់លោតខ្លាំងជាងឆ្នាំមុនមុនអញ្ចឹងណាដោយសារឆ្នាំនឹងយើងឆុងយើងត្រូវកែប្រែខ្លួនឯងអាហ្នឹងហើយគេហៅថាកែប្រែវាសនាកាដំ នៅភាសាជិះជាងយើងដាស់ទាំងអត់ដឹងអីងងឹតឆងអញ្ចឹងបងប្អូនមានថ្ងៃខែឆ្នាំកណើតយើងអាចមើលនៅក្នុងតារាងរបស់យើងបានបងប្អូនអត់អត់តានអានប៉ះជឹះបងប្អូនអាចថារកគ្រូគ្រូដើម្បីអានប្រតារាងឲ្យបងប្អូនក៏បានគ្រូណាដែលបងប្អូនពេញចិត្តឬមួយក៏ខ្ញុំក៏បានដោយសារខ្ញុំក៏ទទួលអានតារាងដែរក៏ប៉ុន្តែมันมันបានទាន់ចិត្តបងប្អូន100%ទេលុះត្រាតែបងប្អូនអាចជចាំដែរបងប្អូនខ្លះមកអញ្ចឹងទៅគឺ បញ្ញាបញ្ញាចឹងតើខ្ញុំមិនអាចអានឲ្យគាត់បានទេតែដោយសារខ្ញុំចប់រវល់ដែរចាបើឆ្លៀតបានគឺខ្ញុំឆ្លៀតភ្លាមភ្លាមឲ្យតែម្ដងចាអញ្ចឹងបងប្អូនដែលមានតួថ្ងៃដែលកើថ្ងៃចរហ្នឹងអាចឲ្យបងប្អូនប្រយ័ត្នប្រយែងសុខភាពជាចម្បងហើយតំណោះតោះតេងជាមួយប្រដិបប្រពន្ធគឺបងប្អូនត្រូវប្រយ័ត្នដែរចារាល់ពាក្យសំដីមុននឹងនិយាយយើងគិតសិនហើយយ៉ាពេលអ មួយឆ្នាំបើសិនជាប្តីកើតថ្ងៃរងទៀតអាហ្នឹងយើងអាចតែបែកបាក់គ្នា100%มันជឿជាប់គ្នាទេតែបើសិនជាបងប្អូនងៃចឲ្យប្តីងៃផ្សេងឬមួយក៏ប្រពន្ធងៃចប្តីងៃផ្សេងប្តីងៃចប្រពន្ធងៃផ្សេងអាហ្នឹងយើងអាចអឺជួយគ្នាទៅវិញទៅមកបានចា៎ មួយទិដ្ឋគឺបងប្អូនដែលកើតនៅក្នុងម៉ោងជលអញ្ចឹងបងប្អូនវិចັດប្រាយសុខភាពកូនយើងប្រុសស្រីចាឬមួយក៏សាច់ញាតិរបស់យើងដែលក мей ជើងយើងឬមួយក៏បងប្អូនថែទាំសុខភាពជើងបាត់ជើងឬមួយក៏ជើងយើងទាំងពីរនឹងឲ្យបានល្អព្រោះថាយើងមានបញ្ហាជើងហើយអញ្ចឹងគឺយើងមានបញ្ហាក្នុងការធ្វើដំណើរហើយអញ្ចឹងបងប្អូនវិចັດប្រាយទៅហើយបងប្អូនដែលបានឆែករិស័យហើយនឹងបើសិនជាបងប្អូនមានចោលនៅក្នុងទូររិស័យអញ្ចឹងបងប្អូន អបងប្អូនចេញដំឡើទៅណាមកណាគឺបងប្អូនអាចប្រើថ្ងៃដែរល្អសម្រាប់ការចេញដំឡើហើយគុំចេញដំឡើនៅក្នុងថ្ងៃរងអញ្ចឹងនៅក្នុងមួយខែថ្ងៃរងវាអាចមានអាចមានច្រើននេះវាអាចតែមាន3 4ថ្ងៃឬមួយក៏3ថ្ងៃអីអញ្ចឹងណាឬមួយក៏មួយឆ្នាំអាចតែមានចាមួយឆ្នាំអាចតែមានថា10ថ្ងៃជាងអី20ថ្ងៃអីអញ្ចឹងយើងប្រើយืมគុំចេញដំឡើបើសិនយោបងប្អូនមានចតនៅក្នុងថ្ងៃ ចាយើងកុំចេញដំណើអញ្ចឹងឲ្យតែថាដងថ្ងៃរោងយើងកុំចេញដំណើចឹងយើងអាចកែប្រែបានហើយចាយើងអាចកែប្រែគ្រឿងហន្តរាយនឹងបានហើយហើយបោះចំពោះបងប្អូនដែលគាត់អាចឫស័យមួយខ្ញុំនឹងកាលណាបងប្អូន ខ្ញុំប្រាប់ថាបងប្អូនគួរតែញ៉ាំអាហារអីបងប្អូនគួរតែស្លៀកពាក់អីបងប្អូនគួរតែនៅកន្លែងណាដើម្បីមានសុខភាពមិនថាកន្លែងកេងកន្លែងអង្គយកន្លែងធ្វើការកន្លែងអីហ្នឹងហើយបើខ្ញុំក៏បានប្រាប់ថាធ្វើយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺបងប្អូនធ្វើយ៉ាងណឹងទៅកុំភ័យកុំតក់ស្លុតអីມັນជាបញ្ហាអីទេអញ្ចឹងការឆុងវាមិនអាចថាឃើញតែថាឆុងមិនអញ្ចឹងឆុង100%តែម្ដងដូចខ្ញុំនិយាយខាងដើមអញ្ចឹងមិនសមបងប្អូនមានប្រកានៅក្នុងតួលេខតម្លាងកន្លែងណាមួយក៏វាកាត់បត់ឆុងនឹង ចានចុងឆ្នាំក្រោយគឺយើងយករកាមកកាត់ឆောင်းហើយខ្ញុំក៏រៀនធ្វើអឺ logo កាត់ឆောင်းនឹងដែរខ្ញុំដាក់នៅក្នុងចុងម៉ោងអញ្ចឹងអឺតែយើងនឹងយកសិក្ខរបស់ master បណ្ឌិតរបស់យើងធំចាតែអានេះគឺខ្ញុំរៀនធ្វើតែខ្លួនឯងទេចាខុសត្រូវអីក៏សូមអធិស្ឋានពីសំណាក់បងប្អូនគ្រូគ្រូសិស្សសិស្សឬមួយក៏មីងមីអំពូមីនៅតាម follow YouTube ឬមួយក៏ Facebook ហ្នឹងមិនថ្លាមធំទៅ copy ពីអ្នកគ្រូយកមកធ្វើអីអត់ទេអានេះគឺការរៀនអញ្ចឹងការរៀនត្រូវការស្賴ជ្រាវហើយក៏ត្រូវការធ្វើឲ្យខ្លួនឯងរីកចម្រើនដែរអញ្ចឹងបងប្អូនដែរដែលថាគាត់តាមមើលខ្ញុំគឺដឹងហើយថាអតចរិតគឺអត់ចូរចិត្តកោងកាចហើយក៏អត់ទៅបំពេញអ្នកណាដែរអ្វីដែលច្រៃទៅគឺចង់ឲ្យតបងប្អូនល្អទេហើយក៏មានខុសផ្ទាស់ត្រង់ណាក៏សូមអធិស្ឋានចា៎ ដរឭស្នាបងប្អូនឯមានតួលេខតារាងមានឆ្នាំមានខែមានថ្ងៃមាន month ចរនោះគឺខ្ញុំបានបកស្រាយអស់ហើយសំបីតាមានដីបូកនៅខាងលើនឹងក៏ខ្ញុំបានបកស្រាយដែរថាមានបញ្ហាឯកើតឡើងបងប្អូនដែរ បងប្អូនគាត់មានតដីបោកនៅក្នុងឆ្នាំនៅក្នុងថ្ងៃខាងលើនឹងដែលធ្វើខ្លួននឹងឬមួយកខែឬមួយក மாதம் តែគាត់អត់មានចរឯងចាអញ្ចឹងការឆុងនឹងគឺកឆុង50%ដែរចំពោះបងប្អូនដែលអត់មានចរនៅក្នុងតារាងខាងក្រោមគាត់អាចជកោបជូតឆ្លើខាទោះរំសាញ់អីអញ្ចឹងទៅប៉ុន្តែគាត់មានដីបោកនៅខាងលើអញ្ចឹងក៏ឆុងទៅតាមអវ័យដែលខ្ញុំរៀបរាប់នឹងផងដែរចា ចានៅក្នុងវីដេអូនេះផងដែរគឺខ្ញុំរៀបរាប់បានប៉ុណ្ណឹងចំពោះឆ្នាំ2024ដែលរោងឆងនឹងចរអញ្ចឹងដោយសារមានពេលវេលាគឺខ្ញុំមកធ្វើឲ្យដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នាបន្តមកទៀតវីដេអូក្រោយទៀតគឺខ្ញុំនិយាយថាធ ियत ណាស់ដែលហេងខ្លាំងធ ियत ណាស់ដែលសວຍខ្លាំងសម្រាប់2024គឺទូខ្លួនរបស់យើងគឺមាន10ចាមានទូខ្លួន +5 និង -5 ដែលមានធ ियत ទាំង5គឺជាធ ियत ដៃទឹកភ្លើង ចាសឈើហើយនឹងដែកចាសគឺបូកដកបូកដកគឺទាំងអស់វា10ចាសអញ្ចឹងតើតួខ្លួនបងប្អូនណាហេងជាងគេតួខ្លួនបងប្អូនណាសោយជាងគេអញ្ចឹងបងប្អូនសូមរង់ចាំស្ដាប់នៅក្នុងវីដេអូក្រោយខ្ញុំនឹងរៀបរាប់ប្រាប់បងប្អូនថាបងប្អូនណាហេងបងប្អូនណាសោយហើយបងប្អូនណាគួរតែប្រដាក់តូនឬមួយក៏សហការងាររកស៊ីឬមួយក៏ អឺធោះអាយខ្លួនអាយនឹងបផ្សារជើងមុនចាបងប្អូនខ្លះក៏បើសិនជាយើងឆុងបែបនេះហើយការងារយើងធ្លាប់តែធ្វើបែបហ្នឹងយើងធ្លាប់តែបើក business ប៉ុណ្ណឹងយើងបាចាំថែមទៀតទេនាំតែបរាជ័យទេអញ្ចឹងបើសិនជាបងប្អូនអឺនិយាយសាដើមបើសិនជាបងប្អូនមានចរនៅក្នុងទួយរិស័យមែនក៏ប៉ុន្តែបងប្អូនត្រូវជាមួយអឺឈើចាត្រូវជាមួយដកថៅជាមួយដីអញ្ចឹងបងប្អូនអាចប្រដាក់ទុនអឺជាមួយដៃគូសហការងាររកស៊ីផ្សេងផ្សេងអាហ្នឹងអាច បានចំនួន1ទ្វេជា10ជា20ដោយសារគេហៅថាឆុងឆុងផ្លាស់ប្ដូរជីវិតបងប្អូនអោយល្អវាមិនមែនថាឆុងនឹងស្ថាប័នឆុងវាមានពីរចាគឺមានឆុងហេងនិងឆុងសុយអញ្ចឹងបងប្អូនឆុងហេងគឺក្រឡាប់ចាក់1ទ្វេជា2ចា1ទ្វេជា2មានន័យថាយើងបាត់បងអវ័យដែលមិនល្អយើងបានអវ័យដែលមិនល្អយើងបាត់បងដៃគូ Diamond ល្អយើងទៅប្រាក់ទុនជាមួយអ្នកថ្មីឬមួយក៏យើងបើកហាង Roxy នៅក្នុងកំឡុងពេលដែលឆុងនឹងឯង ចុះបងប្អូនចុងហេងអញ្ចឹងយើងអាចថាទទួលបានកម្រៃមួយ twee ជពីជបីដែលបងប្អូនធ្វើអា business មុនឬមួយក៏ដៃគូសហការមុន ចាហ្នឹងគឺនិយាយឲ្យដឹងគ្នាអ៊ីចឹងណាបងប្អូនចាអ៊ីចឹងគឺសូមជូនពរបងប្អូនដែលមានចរនៅក្នុងទស្សនាវដ្ដីមិនថា10ឆ្នាំ1ឆ្នាំក្នុងខែក្នុង மாதம் ក្នុងថ្ងៃទេសូមឲ្យបងប្អូនមានសុខភាពល្អសេចក្តីញាតបងប្អូនគឺមានសុខភាពល្អគ្រួសារបងប្អូនមានសុខដុមរមនាហើយកូនចៅបងប្អូនចាការងារបងប្អូនរកទទួលទានមានបានលុយកាក់បងប្អូនសម្បកបសោះលុយសោះកាក់ច្រើនចាអវ័យដែរមិនល្អសូមឲ្យរំលងរសម្បត្តិ តើសូមអរព្រះទេវតាតាមខែសាស្ត្របងប្អូនទាំងអស់គ្នាដែលមានចោលនៅក្នុងទួរិស័យពួកខ្ញុំមិត្តភក្តិខ្ញុំគឺមានចោលច្រើនណាស់ហើយសម្បីតាក្មួយឪពុកម្ដាយខ្ញុំក៏មានចោលដែរ ចាអញ្ចឹងណាចាអញ្ចឹងក៏សូមជូនពរបងប្អូនពុកម៉ែទាំងអស់គ្នាឲ្យជួបតែសុខភាពល្អសុភមង្គលនៅក្នុងក្រុមគ្រួសាររបស់វិជ្ជាក្រុមហ៊ុនត្រាយទាំងអស់សូមគ្រួទុំមកក្រៃខ្លាយមកជាគ្រួតតចាអញ្ចឹងខ្ញុំសូមបញ្ចប់តែត្រឹមនេះសូមជួបគ្នានៅវីដេអូក្រោយបើសិនមានការខកឆ្គងក៏សូមអធ្យាស្រ័យណាបាយបាយ